លោមីឡូមីឡាក៏ធ្វើគួយប្រាប់ឲ្យអាយក៏ពើក៏ពើទីសែងខ្ញុំជីដល់ដៃពើកំពេះខ្ញុំកងកាពើចាឡាក់ខ្ញុំចាំចូលគួយទេទេអេលេងអីហ្នឹងលេងចាក់ទឹកដងមកមកលេងជាមួយគ្នាមកតោះចាំបាយអូយលេងញ៉ាំដល់ហ៎ចាក់ទឹកដងចាក់ទឹកដងចាក់ទឹកដងលេងមកចាក់ទឹកដងពូមីងនិយាយតាណែមកចាក់ទឹកដងចាក់ចាក់ទឹកដូងពូជុំពូជឿនណែមកចាក់ទឹកដូង